No. Dương chim hạ chào gơ bạn nào. Ngày đi, dương chênh tới phlọn bạn chơi chim nên mên ông. Mên. Bạn chơi mên ông. Mên. Ao. Dương chênh đi tới phlọn, ngày nay đi tới phlọn ngày nào. Nguat. À, chênh dương riệp chọm muôn cuốn tới phlọn. Chieng mà bọt sai hạ chiết chào như tụi con kia. Chặt ơi. Grop. Đây khmai prae tha saban na phum. Khmai krup ruk sok chất pro chi vi. ក្រុកសង្គ្រាមឈាមស្រក់លើព្រឹត្តពីខ្មែរសាមគ្គីចេញភ្លន់ជោគជ័យត្រត់កត់អើចាប់ដើមមុននឹងយើងទៅដល់បងនេះជើងបរាំងម្ដងឯងលឿនជើងបរាំងអត់អត់បារាកុំមងដូប៉ាសវីពីអារ៉ាពេរ៉ាំបូរ៉ាំបូរ៉ាបោះមុននឹងយើងចាប់ដើមទៅភ្លន់ចេញនៅបាយក្រោយចូលនៅមកអីនៅទេនៅវត្តប្រុសប្រុសច្រើនណាចាអូបតាណាណាថាតរោចង់ភុំនិយាយដើមកែមផ្លែអូស្មៃលោកនិយាយដើមមានស្រោទេតើលោកខៅនៅវត្តវិញលើឬក៏ថាចាថាប្រុសប្រុសនៅភុំថ្មីស្អាតស្អាតណាហ្នឹងទៅអត់តើដែរអញ្ចឹងគ្នាទៅដែរមកសុបាយហ្នឹងណាកំពូសុបាយហ្នឹងច្រើនទីខ្ញុំយើងហើយទៅដល់លេខសិនអីចាំបាច់ទៅជួបណាអឺទៅដល់លេខសិនដល់ប្រាក់ប្រោអាយមនុស្សមកមើលច្រើនសុដែងធ្វើតួយកមិនធ្វើអសមណាអូអីវាស្អាតអឺមិនភ័យទេវាស្អាតទេវាយកដែរមនុស្សច្រើនលុយដឹងខាប់ហ្មងយ៉ាលើកូនសដាយមករងបាន2លានតិចហ្នឹងឯនេះមនុស្សច្រើនយូរហ្នឹងទៀតឯងមិនដៃមើលថ្ងៃមុនខ្ញុំគ្រាន់តែសដាយស្រ័យវ៉ាស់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 លុយធ្លាក់ទាំងគីបរាប់លានដុល្លារអូឯងធ្វើមិនស្រ័យខ្លាំងខ្លាំងអើចាំហ្មងអត់អីចាំឯងស្រ័យឲ្យខ្លាំងខ្លាំងជំនឿគេថាចោលមកឥឡូវដាក់ខ្លួនអូឯងដូចអត់ស្រួលទេអត់ស្រួលមែនលោកយើងច្រើនមួយវ៉ាន់រត់អត់ស្រួលទេតោះយើងប្រៃប្រៃកូនតាមនេះអីមែនបាត់ម្នាក់អូបាត់ម្នាក់ទៀតណាហើយអត់ដឹងដែរមានហើយយើងបែកផ្លូវគ្នាមកកើបហើយខៃចាប់បានតោះតោះខ្ញុំស្រួលទេអញហ្វូនពុំពុំមានតាលឿនមែនហ៎
កហ្មងអានេះបែបបាយតចោលតុលអាណាអាប់លើអាប់លើនឹងហ៎ញោមហ្មងញោមហើយពីណាគេហ៎ញោមយ៉ាបងហើយយ៉ាអីក៏ស្លូតម៉េះបងអើយស្មូតមិនបើសាអាកាបេ